ក្រុមហ៊ុនមេតាបានចុះបញ្ជីជាមួយសាធារណជនដើម្បីជួយដល់ការរៀបចំនិងការផ្សព្វផ្សាយជំនាញបច្ចេកទេសដល់ប្រជាជនទូទៅដែលជាប្រភពចំណូលដ៏សំខាន់សម្រាប់ប្រជាជនកម្ពុជាបាទសំឡេងនៅអត្តបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបទទី1មហាសំណងណាស់គាត់រំភើបឡើងជុំទីបំផុតចាដាណាស្វែងរកអ្នកត្រូវរង្វាន់ឡានទំនើប របស់លោកស្រីតិដាណាបាទប៉ັດជាមហាសំណាងមែនតើដែលប្រើប្រាស់ផលិតផលបាទទីទៀតយើងបន្តតាមដានមើលថាតើត្រូវរង្វាន់អ្វីដែរអត្តបទទី2បន្តពីដំណឹងថាតារាកំប្លែងជើងចាស់តែជេកជោគគ្រោះណាចរាចរណ៍ភ្លាមធ្វើឲ្យតារាសម្ដែងទុតសិលៈទុបអារម្មណ៍មិនបានទេក៏បានពោពាកមួយផ្លេតបែបមេថាបាទតើពោពាកបែបណាទៅប្រិមត្តបានដឹងហើយគឺគួរឲ្យអាណិតអាសូរណាស់តារាកំប្លែងតែជេកដែលឃ្លាតឆ្ងាយពីសិល្បៈមួយរយៈ ដោយសារតែបញ្ហាកូវីដ-19កោតឆ្លៀតឱកាសក្នុងការប្រកបរបរកសិបានលក់ដូរបាទបន្តិចបន្តួចបាទស្រាប់តែមានមុខជួបនៅគ្រោះថ្នាក់ចរាចរណ៍បាទអញ្ចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅមហាសំណាងណាស់គាត់រំភើបឡើងចង់យំទីបំផុតចាដាណាស្វែងរកអ្នកត្រូវរង្វាន់ឡានទំនើប នឹងគួរឲ្យចាប់អារម្មណ៍ជាខ្លាំងពីសំណាក់មហាជនទូទៅទាំងក្មេងទាំងចាស់ប្រុសស្រីជាពិសេសតាមរយៈទង្វើដ៏សប្បុរសធម៌របស់លោកស្រីតែងតែជួយឧបត្ថម្ភជាហូរហែមិនដែលដាច់នោះឡើយក្នុងកិច្ចការសង្គមងាកមកមើលអំពីជីវិតផ្ទាល់ខ្លួនរបស់លោកស្រីតិដាណាវិញគ្រប់គ្នាប្រាប់តែមានការភ្ញាក់ផ្អើលថែមទៀតព្រោះរូបគាត់ចូលចិត្តធ្វើខ្លួនយ៉ាងសាមញ្ញបំផុតដោយមានពេលខ្លះជិះឡានលំហែកាយជិះឡានលំហែកាយហូបអាហារ
ក្រុមគ្នាមានការផ្ញើប្រើតក្រោយឃើញលោកស្រីទីដាណាបានបង្ហាញរថយន្តទំនើបមួយគ្រឿងទៀតហើយស្រីឆ្នាំ2022ដែលមានតម្លៃជាង40000ដុល្លារឯណោះដាណាបានបញ្ជាក់បន្ថែមទៀតថាសមាជិកថ្មីចូលទៀតហើយហេងហេងហ្វតិនជឺអេចអិលធីស្រីឆ្នាំ2022ដាក់ឲ្យកប់អញ្ចឹងត្មងតែមិនមែនទុកជិះខ្លួនឯងទេជារង្វាន់សម្រាប់បងប្អូនអតិថិជនអាហារបំពន់សុខភាពសារាយសមុទ្រអិនអិនភីចាំមើលអ្នកណាមានសំណាងបានរង្វាន់ធំនេះ ឆាប់ឡើងឆាប់បានជិះដាលេងក្រៅពីឡានមានម៉ូតូទូរស័ព្ទ iPhone 12 Pro Max និងរង្វាន់ជាច្រើនទៀតចាំតាមដានស្អែកម៉ោង5ល្ងាចណានៅទីបំផុតចៃដាណាស្វែងរកម្ចាស់រង្វាន់ឃើញហើយគឺបានទៅលើស្វាមីភរិយាមួយគូដែលរស់នៅក្នុងស្រុកត្រង់កក់ខេត្តតាកែវដល់ថ្នាក់ធ្វើឲ្យបងស្រីដែលត្រូវរង្វាន់នោះរំភើបឡើងស្រក់ទឹកភ្នែករីឯបងប្រុសវិញរំភើបឡើងញ័រដៃចៃដាណាបានភ្ជាប់ជាមួយសារទាំងក្តីរំភើបជំនួសថាអីក៏សំណាងម្
ក៏រង្វាន់ទៅលើអ្នកដែលមានឱកាសបាទឆ្នះរង្វាន់ក្នុងការប្រើប្រាស់ផលិតផលសារាយសុខភាពNNP ត្រេកអរចំនួនគាត់មែនតើដែលមានសំណាងត្រូវរង្វាន់ធំបាទរត់យន្តទំនើបតែម្ដងអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតបន្ទាប់ពីបានដឹងថាតារាកំ្លែងជើងចាស់តាជេជួបគ្រោះថ្នាក់ចរាចរណ៍ភ្លាមធ្វើឲ្យតារាសម្ដែងស្រីទូចស្រីលាក់ទុបអារម្មណ៍មិនបានក៏ពោពាកបែបមិថា ដោយដែលប្រិមត្តបានជ្រាបហើយថាការពីថ្ងៃទី4ខែមករាឆ្នាំ2006កន្លងទៅនេះតារាកំ្លែងជើងចាស់នាងតាជេកបានជួបគ្រោះថ្នាក់ចរាចរណ៍តាមដងផ្លូវគណៈដែលលោកបានបើករ៉ឺម៉កកង់3ដឹកបន្លែលក់នៅឯករាជ្យរំនៅក្នុងការជួបគ្រោះថ្នាក់នោះបានធ្វើឲ្យតាជេករងរបួសបែកក្បាលផងដែរយ៉ាងណាមិញបន្ទាប់ពីបានឃើញតារាកំ្លែងជើងចាស់តាជេកបានជួបរឿងបែបនេះហើយស្រាប់តែតារាសម្ដែងអ្នកនាងទូចស្រីលក្ខក៏បានពោពាកពីក្នុងចិត្តបែបមិ
មួយសូមចូលរួមចំណែកជូនដល់លោកពូ50$ ហើយក្មួយប៉ិតជាចង់ជួបលោកពូដោយផ្ទាល់ដើម្បីឡាយរកថាវិការខ្លះជួយសម្រួលជីវភាពពូមិនបាច់តាមABATគឺឡាយបានប៉ុណ្ណាជូនគាត់ប៉ុណ្ណឹងចំនួនបងប្អូនជួយគាត់បានទទួលដោយមិនបាច់ចូលកង់របស់បុគ្គលណាម្នាក់ពូឃើញហើយតែមួយគួយសេះឲ្យលោកពូបានឃើញផងបាទប្រិមិត្តនេះគឺតាក់ទងនឹងតារាសម្ដែងអ្នកនាងទូចស្រីលក្ខក្រោយពីបានឃើញតារាកំ្លែងចឹងចាស់តាជេកជួបហេតុការណ៍គ្រោះថ